ពីពួកកសិផលដ៏ធំបំផុតនៅកម្ពុជាខ្ញុំគាំទ្រខ្ញុំគាំទ្រគាំទ្រផលិតផលកសិកម្មខ្មែរក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងរៀបចំពិព័រណ៍កសិកម្មភូមិកសិផលខ្មែរនិងវេទិការសជាតិកសិផលខ្មែរនឹងជួបជុំគ្នានៅថ្ងៃទី1និងទី2ខែមិថុនានេះដើម្បីជំរុញផលិតផលក្នុងស្រុកនិងបង្កើនទំនាក់ទំនងរវាងអ្នកផលិតនិងអ្នកទិញខ្ញុំក៏សង្ឃឹមថាបងប្អូនបងប្អូននឹងគាំទ្រផលិតផលខ្មែរនៅក្នុងស្រុកឱ្យបានកាន់តែច្រើនជាងនេះហើយក៏សូមអញ្ជើញបងប្អូនបងប្អូនទាំងអស់គ្នាដើម្បីមកចូលរួមនៅក្នុងព្រឹត្តិការណ៍នេះឱ្យបានច្រើនកុះកលផងដែរពិព័រណ៍កសិកម្មភូមិកសិផលខ្មែរនឹងរៀបចំយ៉ាងធំសម្បើមនៅជិតមុំមេហ្គាម៉ល271ក្រមអធិបតីភាពដ៏ខ្ពង់ខ្ពស់លោកជំទាវបណ្ឌិតពេជ្រច័ន្ទមនីហ៊ុនម៉ាណែតអ្នករីករាយជាមួយនឹងការជួបជាមួយនឹងតារាល្បីល្បីជាច្រើនជួបជាមួយខ្ញុំ Chef Na សូមគុំភ្លេចចូលរួមទាំងអស់គ្នា